សូមថ្វាយបង្គំគណៈជាម្ចាស់គ្រប់ព្រះអង្គមានពរញាតិញោមថ្ងៃនេះបានមកដល់ស្រុកលំផាត់ខេត្តរតនគិរីបានឃើញធ្នូបូជាអាចធ្នូតម្កល់សពរបស់ជនជាតិភាគតិចមួយនៅក្នុងខេត្តរតនគិរីដែលមានសភាពប្លែកពីធ្នូសាកសពរបស់ខ្មែរយើងដែលមានគេធ្វើរោងមានរបងហើយក្នុងនោះក៏បង្ហាញថាមានការដាក់សែនប្រេននៅសម្ភារៈផ្សេងផ្សេងវត្ថុផ្សេងផ្សេងមានអាហារបិណ្ឌបាតវត្ថុតម្កល់ទុកមានមុងមានខ្នើយមានភួយដែលជារបស់អ្នកស្លាប់ហើយក្នុងនោះមានការបូជាបូជាក្របីក្នុងសាកសពមួយគឺតម្កល់ឬក៏បូជាក្របីមួយកាត់ក្បាលដើម្បីដាក់សែនធ្នូទៀតផងបងដូច្នេះសូមកណ្ដាជាម្ចាស់ញាតិញោមទស្សនានៅទិដ្ឋភាពទាំងស្រុងដូចតទៅគេកប់នៅខាងក្រោមខាងលើនេះគេដាក់តំណាងធ្វើមុងធ្វើភួយឲ្យតំណាងព្រោះគេកប់នៅខាងក្រោមអាហ្នឹងបើហ្នឹងបើសិនជាអ្នកស្លាប់ហ្នឹងមានម៉ូតូផ្ទាល់ខ្លួនគេកប់ទាំងម៉ូតូមានរបស់របរផ្ទាល់ខ្លួនគេកប់នៅហ្នឹងទាំងអស់ឯបនស្លាប់ពេលនោះដាក់បាសទៀតកាប់គោមួយដាក់បាសរងដាក់បាសគេអត់ពួនគេធ្វើរៀបរៀបនេះគេធ្វើម៉ូតណាម៉ូតអត់ទេអាហ្នឹងគេធ្វើអញ្ចឹងហើយគេរើវិញទេតាមខុនធាននេះអ្នកមានហើយនេះត្រូវនេះអត់មានហើយគេធ្វើណានេះតែក្រតែគេក្រឈើប្រាក់សៃហ្នឹងហើយនេះអញ្ចឹងគេដឹងមានអ្នកដល់ណាចុះក៏ឡើងលើក៏ជ្រះអូក៏ខាងនេះគប់គោនេះតបកាប់ទេបាគោនេះតបកាប់ទេគោមួយកាប់គោមួយក្របីមួយបើមកគោក្របីអញ្ចឹងទៅថ្មីថ្មីបើក្របីនេះទៅថ្មីថ្មីហ្នឹងកាប់ថ្មីថ្មីយកក្បាលមកធ្វើចាក់កោនេះនេះអូអ្នកគ្រូទីដើរទៅតាមផ្លូវ
គេមិនធ្វើប៉ុណ្ណា